ជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាចាសម្រាប់ Highlander មួយគ្រឿងនេះចាបានឆ្នាំ06ម៉ាស៊ីន4កៅអី3ជួរចាបងប្អូនទាំងអស់គ្នាហើយប៉ុងមួយចាហើយមួយទៀតសម្រាប់ផែនឡានមួយគ្រឿងនេះធានាថាជាប្រភេទឡានស្អាតថ្មីបានខាងក្នុងលឿងហើយបើថាអេតាឡានបងប្អូនទាំងអស់គ្នាក្លែកមើលមកគឺឆ្វាយតែម្ដងបដាបដាមានមកចាប់សពគ្រប់តែម្ដងចារីដូជាមួយនឹងកម្រាលគូតក្រោយអីស៊ីន original តែម្ដងបងប្អូនទាំងអស់គ្នាចាហើយបើថាខ្ចៅខ្យងកលុកកលៀតផ្នែកតាគៀកខាងក្រោយវិញនេះបងប្អូនមើលនេះ ភ្លីស៊ីនធានាថាជាប្រភេទឡានស្អាតអត់មានប្រវត្តិបុកប៉ះកាត់តស្ងោពណ៌អីទេមើលក្បាលខ្ចៅទៅនៅសំណុំមកវាទាំងអស់តែម្ដងមកមកទាំងគ្នាចាបាតរបស់វាខាងក្រោមនេះអីចាបងប្អូនទាំងគ្នាមើលជាក់ស្ដែងអត់មានច្រេះអត់មានបុកអត់មានប៉ះអីទេកាវរបស់វាអីនៅស៊ីនស៊ីនទាំងអស់តែម្ដងបងប្អូនអើយចាហើយបាតខាងក្រោមបងប្អូនមើលជាក់ស្ដែងមើលក្បាលខ្ចៅមួយមួយដូចខ្ញុំនិយាយអញ្ចឹងធានាថាជាប្រភេទឡានអត់ពុកអត់ច្រេះទេអញ្ចឹងបងប្អូនទាំងគ្នាអាចមកមើលផ្ទាល់ជាក់ស្ដែងជាមួយនឹងខ្ញុំបានមកសាកមកតេស្តអីបានអញ្ចឹងណាបងបងចាហើយសម្រាប់ផ្នែកខាងក្រៅរបស់វាវិញធានាតែជាប្រភេទឡានស្អាតទឹកថ្នាំថ្មីស្អាតមែនទែននៅស៊ីនទាំងអស់តែម្ដងបងប្អូនទាំងអស់គ្នាចាមួយទៀតគឺបានសាក់លេខវែងពីអសរភ្នំពេញទៀតណាបងប្អូនទាំងអស់គ្នាចាស្តុបផ្នែកខាងក្រោយអីគឺនៅសំណុំទាំងអស់អត់មានប្រេះអត់មានបែកអីទេបងប្អូនទាំងអស់គ្នាអើយចាហើយបើនិយាយពីការតបតែងវិញគឺមានមកចាប់សពគ្រប់ហើយបងប្អូនទាំងអស់គ្នាបើខ្វះខាតត្រង់ណាថែមជូនបងប្អូនទាំងអស់គ្នាទៀតចានេះសូម្បីតទឹកចាបូឌាកញ្ចក់ដៃទ្វារចាហើយកន្លែងបូឌាទ្វារនេះក៏ខ្ញុំលេងជូនបងប្អូនទាំងគ្នាដែរចាបងប្អូនទាំងគ្នាមានឈ្នាន់ចាហើយបើថាមើលស្កុតតាគីអីនៅស៊ីនទាំងសងខាងតែម្ដងបងបងចានិយាយរួមទៅបងប្អូនទាំងគ្នាឡានខាងឃ្លាំងចការព្រីងរបស់យើងធានាតែជាប្រភេទឡានស្អាតស្អាតចាឡានអត់ស្អាតអត់យកមកលក់អីបងប្អូនទាំងគ្នាហើយបើថាផ្នែកខាងក្រៅទឹកថ្នាំភាកច្រើនយកបាញ់ចកាងជួសលើសាច់ដៃតិចតួចអីទេបងបងហើយផ្នែកខាងមុខរបស់វានេះលេងជាមួយនឹងគុជមួយឈុតរួចជាស្រេចទៀតបងប្អូនទាំងគ្នាស្អាតតើឥឡូវខ្ញុំបង្ហាញផ្នែកប្លុកម៉ាស៊ីនជូនបងប្អូនទាំងគ្នាចាប្លុកម៉ាស៊ីនបោកមកគឺឆ្វាយតែម្ដងធានាថាខ្ចៅខ្យងអត់ពុកអត់ច្រេះមើលសាច់ដែកម៉ាស៊ីនអីបាននេះស្អាតណាខ្ចៅថ្ពាល់ទាំងសងខាងអីអត់មានដោះអត់មានអីណាបងបងសម្រាប់ធ្នឹមរបស់វាអីគឺនៅសំណុំស៊ីនទាំងអស់តែម្ដងចាហើយបើថាចុងចុងថ្ពាល់ទាំងសងខាងនេះបងប្អូនទាំងគ្នានៅខ្ចៅនៅធ្នេស៊ីននៅមិនស៊ីនទាំងសងខាងទៀតអញ្ចឹងឡាននេះបញ្ជាក់ថាជាប្រភេទឡានអត់មានប្រវត្តិបុកអីទេបងប្អូនទាំងគ្នាអាចមកមើលផ្ទាល់ជាក់ស្ដែងបន្ថែមទៀតបានហើយបើថាខ្ចៅខ្យងប្លុកម៉ាស៊ីនហើយនិងម៉ាស៊ីនបោកលេខវិញណាបងបងធានាបានបងប្អូនទាំងគ្នាអាចមកសាក់មកតេស្តផ្ទាល់បន្ថែមទៀតក៏បានដែរចាម៉ាស៊ីនប្រអប់លេខអីគឺនៅមួយអែមដំណើរការល្អទាំងអស់តែម្ដងចាហើយមួយទៀតនេះបងប្អូនទាំងគ្នាចានេះខ្ចៅចាប់ដបូលទាំងសងខាងអត់មានស្នាមដោះឲ្យបងប្អូនអើយស្អាតមែនតែនតែម្ដងសម្រាប់ឡានមួយគ្រឿងនេះពិសេសត្រង់ថាបានឆ្នាំ06ក៏អី3ជួរក្នុងលឿងក៏អីចុចមួយសេតតោះឥឡូវយើងទៅមើលផ្នែកខាងក្នុងជាមួយខ្ញុំទាំងអស់គ្នាចាអូមើលមកគឺតាក់ភ្នែកតែម្ដងស្អាតណាស់បងប្អូនចាបងប្អូនសម្រាប់ផ្នែកខាងក្នុងរបស់វានេះឃើញអត់ដូចខ្ញុំនិយាយអញ្ចឹងគឺបានខាងក្នុងលឿងបានកៅអីកៅអីចុចកៅអីចុចនេះមិនមែនត្រឹមភុតផតទេទៅមុខទៅក្រោយឡើងចុះឲ្យបានមួយស្រឡាញ់ហើយមួយទៀតក៏មាន free មកជាមួយនឹងកម្រាល VIP ចាហើយបើថាអេតាខាងក្នុងមើលមកគឺថ្មីលះស្អាតតែម្ដងបងប្អូនដៃចកោតគ្មានសឹកគ្មានដាច់ទេហើយបើថាតាប្លូអីគឺឡើងអាលងស្រល់ស្អាតមែនទែនហើយសម្រាប់ផ្នែកកដាលនេះក៏ភ្ជាប់មកជាមួយនឹងឡើង Android កាមេរ៉ាក្រោយរួចជាស្រេចដែរណាបងប្អូនទាំងគ្នានេះសំបីអាកន្លែងស្នុកនេះអីមើលមកឡើងថ្មីស្អាតហ្មងបងប្អូនអញ្ចឹងសម្រាប់បងប្អូនទាំងគ្នាមកមើលមួយគ្រឿងនេះមិនថាក្នុងក្រៅអីមើលមកដឹងតែពេញចិត្តអីចាហើយបើថាជញ្ជាំងដៃទ្វារអីមើលមកឡើងភ្លឹងទាំង4ទ្វារនេះខ្ចៅថ្ពាល់ទាំងសងអីខាងអីក៏នៅស្អាតចាក្លុកកលៀតសាច់ដែកទាំង4ទ្វារអីនេះសម្រាប់ផ្នែកខាងក្រោយមើលមកគឺស្រឡះតលាយមែនតែនហើយមានភ្ជាប់មកជាមួយនឹងកម្រាល VIP ដែរមិនត្រឹមតែស្អាតទេពុកស្បែកអីអត់មានដាច់អត់មានប្រឡាក់អត់មានអីទេសូម្បីតែផ្នែកដបូលឡាប៉ុងខាងលើក៏អត់មានដាច់អត់មានប្រឡាក់អីដែរមើលមកគឺភ្លឹងស្មើសាច់តែម្ដងបងប្អូនទាំងគ្នាសាច់ជ័រអីលក្ខណៈថាអ្នកប្រើមុនគឺថែទាំមែនតែនដែរបងប្អូនទាំងគ្នាមិនបានផែនឡានស្អាតអញ្ចេះណាចាអញ្ចឹងសម្រាប់បងប្អូនទាំងគ្នាដែលគាត់ចាប់អារម្មណ៍ឡាន Highlander ឆ្នាំ06កៅអី3ជួរមួយគ្រឿងនេះបងប្អូនទាំងគ្នាអាចអញ្ជើញមកមើលផ្ទាល់នៅឃ្លាំងចការព្រីងរបស់យើងដែលមានទីតាំងនៅខាងក្រៅវត្តសំរងដែតកែងស្តុបនឹងតែម្ដងបងប្អូនទាំងគ្នាសម្រាប់ព័ត៌មានលម្អិតបងប្អូនទាំងគ្នាសូមតាក់ទងមកតាមលេខទូរស័ព្ទនៅខាងក្រោមឬក៏ inbox មកក្នុង page ផ្លូវការរបស់យើងខ្ញុំបងប្អូនទាំងគ្នាចង់ដឹងកាន់តែច្បាស់បងប្អូនទាំងគ្នាសូមតាក់ទងមកតាម link Telegram របស់នាងខ្ញុំមកនេះខ្ញុំនឹងផ្ញើព័ត៌មានលម្អិតជូនបងប្អូនទាំងគ្នាតែម្ដងចាអរគុណបងប្អូនទាំងគ្នាសម្រាប់ទស្សនាវីដេអូមួយនេះអូមួយទៀតបងប្អូនទាំងគ្នានៅខាងឃ្លាំងរបស់យើងក៏មានសេវាកម្មបង់រំលោះបាន25ខេត្តក្រុងផងដែរបងប្អូនទាំងគ្នាអរគុណបងប្អូនទាំងគ្នាសម្រាប់ទស្សនាវីដេអូមួយនេះចាំជួបគ្នានៅវីដេអូបន្តបន្តទៀត bye bye.